មេដឹកនាំអេស៊ីបបានអះអាងថាមានតែប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំតែម្នាក់គត់ទើបអាចបញ្ចប់សង្គ្រាមអ៊ីរ៉ង់បានហើយថែមទាំងបានប្រមានទៀតថាតម្លៃប្រេងនឹងឡើងលើសពី$200នៅក្នុង1បារ៉ែលប្រធានាធិបតីអេស៊ីបលោក Abdel Fattah al-Sisi បានថ្លែងនៅក្នុងសន្និសីទ Egypt Energy Show 2026នៅទីក្រុងកែថាខ្ញុំសូមប្រាប់លោកប្រធានាធិបតីត្រាំថាគ្មាននរណាម្នាក់អាចបញ្ឈប់សង្គ្រាមនៅក្នុងតំបន់របស់យើងគឺនៅឈូងសមុទ្របានទេក្រៅពីលោកតែម្នាក់គត់ដូច្នេះសូមលោកប្រធានាធិបតីជួយយើងបញ្ឈប់សង្គ្រាមនេះព្រោះលោកមានសមត្ថភាពធ្វើដូច្នេះបានទន្ទឹមនឹងគ្នានេះលោកប្រធានាធិបតី CC បានសង្កត់ធ្ងន់ថាសង្គ្រាមនេះនឹងបង្កផលប៉ះពាល់ធំចំនួន2យ៉ាងគឺកង្វះខាតការផ្គត់ផ្គង់និងការកើនឡើងតម្លៃប្រេងសកលព្រោះការកំណត់គោលដៅលើរោងចក្រថាមពលមិនថារោងចក្រផលិតឬរោងចក្រចម្រាញ់ប្រេងនោះទេគឺមានផលវិបាកធ្ងន់ធ្ងរដល់សេដ្ឋកិច្ចពិភពលោកនិងតម្លៃប្រេងឥន្ធនៈបើតាមមេដឹកនាំអេស៊ីបដែលមានវ័យ72ឆ្នាំរូបនេះប្រទេសអ្នកមានប្រហែលជាអាចទទួលយកបញ្ហានេះបានក៏ប៉ុន្តែសម្រាប់ប្រទេសសេដ្ឋកិច្ចដែលមានប្រាក់ចំណូលមធ្យមនិងមានសេដ្ឋកិច្ចផុយស្រួយសង្គ្រាមនេះអាចមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ស្ថិរភាពរបស់ប្រទេសរបស់ពួកគេគួរបញ្ជាក់ថាអេស៊ីបដែលទទួលបានជំនួយយោធានិងការគាំទ្រពីប្រទេសអ្នកមាននៅឈូងសមុទ្រជាយូរមកហើយនោះក៏បានប្រកាសថ្កោលទោសការវាយប្រហាររបស់អ៊ីរ៉ង់លើរដ្ឋអារ៉ាប់នៅឈូងសមុទ្រនិងបានជំរុញឲ្យមានកិច្ចខិតខំប្រឹងប្រែងផ្នែកការទូតដើម្បីជៀសវាងសង្គ្រាមក្នុងតំបន់រីកធំកាន់តែទូលំទូលាយ